សិនពួកវែវមកដល់ផ្ទះខ្មៅនេះមកកម្រមានស្អាតមកចូល100គ្រឿងហើយស្អាតមួយ1 2 3ទេអានេះប្រភេទវែវ110ពួកផ្ទះខ្មៅប្រមងដែលលេងនិយមណានិយមពួកវែវ110ផ្ទះខ្មៅពេញចិត្តមកមកអានេះស្អាតម៉ាស៊ីននេះសាកហើយឆេះស្ងាត់ល្អសលេងណែនទឹកមកហើយតកតងទៅនឹងម៉ាស៊ីនគឺនៅតំណម៉ាស៊ីនមកខ្ញុំថតបង្ហាញជូនបងមើលជាក់ស្ដែងមកជុំហើយតកតងទៅនឹងផ្នែកបដូរម្ញងនៅស្អាតមកផ្នែកបដូរម្ញងនៅស្អាតពួកវែវ110ចូលមកច្រើនមក ខ្ជិលលើកមកថតហ្មងរវល់ពេកហើយក៏នេះចូលតាមចិនផងនៅតែឯងតែអញ្ចឹងថតឲ្យបងមើលគ្រាន់តែតកតងទៅនឹងប្រភេទពួកវែវ110ពួកខ្ចៅក្បាលកន្លះពីពួកប្រទេសខ្មៅអានេះមកស្អាតអានេះមានស្អាតហ្មងបងដែលអាសាសួរពួកវែវ110ប្រទេសខ្មៅឥឡូវមកមានស្អាតហ្មងតកតងទៅនឹងផ្នែកបដូរម្ញងនេះស្អាតហើយម៉ាស៊ីនអត់មានបែកបាក់ទេនៅស្អាតហ្មងហើយម៉ាស៊ីនគឺមានការធានាជូនមកគឺអត់ខ້ອຍអត់ឡន់ហើយពួកវែវពេលពួកវែវក្រៅក៏មកស្អាតដែរហ្មងអានេះនៅសំណុំស៊ីនពួកវែវក្រៅ100ពួកហ្នឹងមកច្រើនគ្រឿងនេះចូលម្សិលមិញ50គ្រឿងពួកវែវ100វែវ100សេពួកវែវ100ពួកប្រទេសខ្មៅប្រទេសក្រៅហ្នឹងមកចូលច្រើនអឺបងបងត្រូវការមកមើលចូលនាំចិនហើយក៏បានដែរបងអានេះនៅស្អែកគ្រាន់តែថតឲ្យបងមើលទាំងអស់គ្នាអានេះប្រភេទវែវ 100 cc តែនេះស្អាតនៅសំណុំស៊ីនមកខ្ញុំថតបង្ហាញជូនបងមើលជុំហើយតកតងទៅនឹងផ្នែកបដូលមួយញ៉ងនេះស្អាតមកផ្នែកបដូលមួយញ៉ងស្អាតណែនទឹកតកតងទៅនឹងថ្មិញបដូលមួយញ៉ង សិននេះនៅសំណុំស៊ីនមកមើលជាក់ស្ដែងខ្ញុំថតលំអិតជូនបងបងនៅតាមខេត្តក៏ងាយស្រួលក្នុងការទិញដែរបងហើយតកតងទៅនឹងផ្នែកបដូលមករវែងក៏ស្អាតដែរបងប្រព័ន្ធដេកនៅដំណើរការទាំងអស់អាម៉ាស៊ីននេះសាកហើយមកចេះស្ងាត់ល្អហើយវែ100ដតនេះស្អាតដែរប្រភេទពួកកាតាខ្មៅបងបងដែលរកកាតាពួកប្រភេទកាតាខ្មៅ110ណាឥឡូវចូលមកមានស្អាតប្រហែលគ្រឿងអឺប្រភេទពួក110ខ្ចៅក្បាលកន្លះ2ហ្នឹងលើកដាក់ត្រូវច្រើនសេរីម៉ូតូ Wave OSX Wave S ប្រភេទពួក 110cc លើកដាក់ត្រូវហើយនេះប្រភេទ Wave 100 cc អានេះ Wave ឆ្លាមអានេះរៀងស្ទើសបល់តិចអត់តន់លាងទឹកមកមកសិនមកមិនលក់អញ្ចឹងសបល់វាប៉ុណ្ណឹងហើយអានោះព្រោះស៊ីរុស៊ីរុសើមួយគ្រឿងស្អាតស្អាតចូលបាន30គ្រឿងស៊ីរុមួយគ្រឿង100ជាងហើយពួកស៊ីរុសិនសនំមួយគ្រឿង100ជាងបងត្រូវការជិលជួសជុលយកមកដូរមកដូរដល់ទីតាំងតគិតអត់គិតថ្លៃសេវាទេបងហើយអានេះប្រភេទ Wave 110ដែរបងស្អាតស្អាតម៉ាស៊ីនហើយម៉ាស៊ីនគឺមានការធានាជូនបងគឺអត់ហុយអត់ឡណាហើយខ្ញុំថតលម្អិតជូនបងតិចតទៅទៅនឹងប្រភេទ Wave ផ្ទះខ្មៅនេះពួក110អានេះសេរីខ្ពស់ជាងពួកអានេះអានេះ 100 cc អា Wave ត្រានេះស្អាតបងបាទនេះក៏ដាច់ខ្សៅនេះមួយបាទនេះនៅសំណុំស៊ីនទាំងអស់តទៅទៅនឹងថ្មិញបដូលមករវេននេះគឺនៅស្អាតសិននេះប្រើតិចបងមកមើលចាក់ស្ដែងណាយើងមើលសំខាន់មើលទៅបដូលមួយញ៉ុងសិនតាន់សឹកបដូលមួយញ៉ុងប្រើតិចបងមកសិននេះស្អាតសិននេះទៅទិញយកអស់លម៉កយកអីត្រូវហើយពេលពួកវែវ 100 cc នេះលើកដាក់ត្រូវច្រើនសេរីម៉ូតូមកដូចជាតួសង់ការ៉េអឺតួគប់មូលគប់ទឿគប់ជ្រុងសើលើកដាក់ត្រូវព្រោះហ្នឹងហ្មងហើយប្រភេទតួវែវឆ្លាមសើលើកដាក់ត្រូវហើយនេះពួកវែវ110ប្រភេទពួកកតាខ្មៅនេះក៏ស្អាតហ្មងអានេះស្អាតអានេះសាកហើយឆេះស្ងាត់ល្អហ្មងបងទិញទៅអត់ខកម្ដងទេពួកកតាខ្មៅនេះដេញទៅដល់ពេញចិត្តហ្មងចឹងបងមានតម្រូវការប្រភេទម៉ាស៊ីនម៉ូតូកម្លាំងចាប់ពី 50 cc ទៅ50 79 100 cc 110 125កម្លាំង150ក៏មានដែរអឺស៊ីរុសចូលបាន30គ្រឿងហើយពួកអាវែវនេះចូលបានប្រហែលតបានរាប់ឯងអានេះសាសាកហើយនៅប្រហែលគ្រឿងចូលស្តុកតបានសាកអានេះស្អាតមកឆេះស្ងាត់ល្អចឹងបងមានតម្រូវការមកអាចតាក់ទងតាមលេខទូរស័ព្ទ3ខ្សែបាទអរគុណច្រើនមក។